នាវាត្រៃលោកគុកបត្រៃលក្ខបើញាតញោមណាបានគិតបានពិចារណាអាចជិះសំពៅនាវានឹងទៅជាមួយគ្នាក៏ប៉ុន្តែបើដល់ញោមបានគិតបានពិចារណាទេនាវាបត្រៃលោកនឹងគឺដឹកយើងទៅទាំងងងឹតឆឹងទៅបងងងឹតស្លុបទៅបងដឹកយើងទៅតែដល់ពេលយើងបានគិតពិចារណាខ្លះអឺនាវាហ្នឹងគឺនាំយើងទៅយើងពិចារណានៅក្នុងព្រះត្រៃលក្ខរូបយើងរូបគេថ្ងៃមុនជួបយាយនឹងសោះរួចឥឡូវគាត់ស្លាប់បាត់ណែតឹមឃើញពីព្រឹកឥឡូវល្ងាចស្លាប់បាត់រួចតឹមឃើញពីថ្ងៃល្ងាចស្លាប់បាត់ណែអាហ្នឹងបានថាអត់ទៀងទាត់ដឹងហើយព្រះត្រៃលក្ខហ្នឹងទាំង3ហ្នឹងយកអនិច្ចំទុក្ខំនិងអនត្តាហ្នឹងដឹកសត្វលោកនៅក្នុងត្រៃភពនេះអើគឺភពមនុស្សយើងហ្នឹងទេវតា6ជាន់អបាយភូមិ4ជាន់គេឲ្យឈ្មោះតកាមភពអាហ្នឹងដឹកទៅណាញោមយាយជីកទៅហ่ะយាយតាញាតញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រប់គ្នាកំពុងតែជីកទៅហ่ะហើយជួនកាលអ្នកខ្លះទៅបានជីកឲ្យពិចារណានៅក្នុងធម៌ហ្នឹងព្រោះអាចឆ្លងផុតក៏ប៉ុន្តែអ្នកខ្លះជីកឲ្យក៏ប៉ុន្តែឆ្លងផុតដោយតែគុណចាស់ព្រះអង្គមានប្រសង្ឃិកាខាងដើមអញ្ចឹងហ្នឹងលុបបំបត្តិទីហោថាសក់ខ្មៅលាយសខ្លះគាត់ថាមិនសុខចិត្តទេអញ្ចឹងតើតើទៅទិញថ្នាំយកមកលាបឲ្យខ្មៅទាំងអស់អាហ្នឹងយកមកបាំងយកមកបាំងបត្រៃលក្ខហើអើបើថាថ្មិញយកដាក់ទៅវាគ្រាន់តែពីដុំបាយណាញ៉ឹងបើដាក់ថ្មិញតិចទៅតែពីដុំបាយមិនម៉ត់ក្ពះវាធ្វើទុកបើផ្លូវចេញផ្លូវចូលវាពិបាកអញ្ចឹងក៏ទៅដាក់ថ្មិញសម្រាប់ឲ្យវាងាយស្រួលក្នុងការទទួលទានបាយទឹកនំចំណីបែបយ៉ាងហើយធ្វើឲ្យសុខភាពយើងវាល្អហ្នឹងក៏វាគង់គ្រាន់បើញើមគ្រាន់បើដែរតែដាក់ក៏វាអត់ថាថេដែរថ្ងៃណាមួយបាក់អស់ទៅហើយវាបាត់បាំងចិត្តឆឹងហ្នឹងមកស្អីទៅទៀតញោមកំឡាំងប្រឡាំងទៅអូញោមឥឡូវជំងឺតម្កាត់ហ្នឹងគឺច្រើនប្រភេទហ៎បើគ្រប់ប្រភេទទាំងអស់ជំងឺខ្លះហ្នឹងឈឺឲ្យមើលហើយជំងឺខ្លះហ្នឹងឈឺមិនឲ្យមើលទេណាញោមជឿទេញោមស្រីញោមប្រុសមើលខ្លះឈឺទៅតាក់ឲ្យមើលដោយទេនោះមុនព្រះអង្គចាស់លោកថាយាយនោះគ្រាន់តែទិញមឈូសពុកអស់3ហងស្លាប់មិនស្លាប់កូនចៅពីមុនប្រសំទៅសោតធោះហួមើលតាទឹកហេបដាច់ខ្យល់អស់កម្លាំងពីមុនលោកទៅសោតធោះហួលោកថាគាត់តែកូនចៅធรียมមឈូសអស់3ញោមពុកអស់លេង3យាយនឹងអត់តែចៃស្លាប់ព្រោះនៅដល់កៅជាតែកៅជាងក៏កិច្ចមិនផុតស្លាប់ដដែលដូចនៅក្បែរវត្តកណាដែរយាយនឹងសូត្រធម៌7ដងអាយុគាត់ស្លាប់កៅ6បានស្លាប់បានដាច់ខ្យល់គាត់រៀងអស់កម្លាំងជាងទៅឈឺជាងទៅនិមន្តប្រសងទៅចម្រើនធម៌ប្រសងទៅសូត្របាន3-4ថ្ងៃស្អែកតែគាត់ហូបបបរអោបាយមានកម្លាំងបាន2-3ឆ្នាំញ៉ៃដល់ពេលទុនទៅទៀតអស់កម្លាំងសោតធត់7ដងសរុបទៅគាត់ស្លាប់អាយុ96ឆ្នាំអត់វងវែងទេណែញោមយាយណែមិនអត់វងវែងទេយើងឥឡូវអត់បានទេជំងឺខ្លះអាហ្នឹងគេថាឈឺឲ្យមើលតែអាត្មាធ្លាប់ថាមនុស្សធៀមស្លាប់អ្នកខ្លះស្លាប់ត្រៀមអ្នកខ្លះស្លាប់អត់ត្រៀមទេមែនទេញាតញោមអ្នកដែលស្លាប់ត្រៀមនឹងគឺឈឺអញ្ចឹងឲ្យកូនចៅមើលដឹងថាខ្លួនអត់ស្រួលមើលថែបាយទឹកនំចំណីរាប់ឆ្នាំបានស្លាប់អ
អាហ្នឹងបានដេកតែធៀមស្លាប់កូនចៅគាត់តែគេពុះអស់កាត់ដើមស្វាយអស់ពីរបីដើមថាម៉ែអញធរមាននេះបន្តិចទៀតស្លាប់ត្រូវបើគេមែនគេទាយទុកពីស្លាប់គេត្រៀមហើយលុយកាក់ប្រាក់កាសរបស់របរគេត្រៀមហើយម្ដាយក៏ស្លាប់ទៅហើយដល់តែពេលអ្នកខ្លះអត់ត្រៀមទេញោមឈឺអត់ប្រាប់ឈឺព្រឹកស្លាប់យករបស់អ្នកខ្លះគាត់ទៅធ្លាក់ពីលើខ្នើយក៏ស្លាប់ញោមធ្លាក់លើខ្នើយស្លាប់បាត់យាយហ្នឹងធ្លាក់លើខ្នើយធ្លាក់ពីលើក្រែអាហ្នឹងមិនអត់ត្រៀមញោមមានដឹងថាគាត់ឈឺអស់លុយកាក់ពេទ្យបដាក់ដាក់សរងបានម្ដងហើយអត់អើឃើញដើរឃើញហូបបាយពេញពោះដល់តែពេលល្ងាចឡើងញោមមានអីស្លាប់បាត់ដូចឈាមណាញោមណាដៃគុណចាស់ព្រះអង្គមានសង្ឃដីកាថាអាម៉េចញោមសួរយាយតាថាខ្លាចស្លាប់តែអត់មែនទេខ្លាចស្លាប់ទេតែស្លាប់អត់ពិបាកទេញោមពិបាកមុនស្លាប់ជឿទេស្លាប់អត់ពិបាកទេហូចអាត្មាមើលខ្សែវីដេអូមួយគេនិយាយថាស្លាប់គឺខ្យល់តិចស្លាប់គឺការបាត់ភ្នែកស្រួលស្លាប់គឺជាការលែងខ្វល់ខ្វាយដូចជារដូវកាលនៃខ្យល់ត្រជាក់អញ្ចឹងរដូវរងាសេចក្តីស្លាប់ណាញោមក៏ប៉ុន្តែវាពិបាកអាមុនស្លាប់នេះញោមមែនទេពិបាកអាមុនស្លាប់បើថាស្លាប់ព្រឹបទៅមកស្រួលទេញោមតែដល់តែពេលឈឺផងញោមទ្រាំតែស្លាប់នឹងទៅតតតតែដាច់ខ្យល់វាពិបាកអាកលែងមុនស្លាប់ហ្នឹងទៅហើយដូចយមយាយនេះអញ្ចឹងញោមឃើញតែគាត់ស្លាប់ទៅកូនចៅចង់យកទៅណាកើតក៏បាត់ដែរចង់បូជាក៏បូជាចង់បញ្ចុះក៏បញ្ចុះហើយចង់ទុកចោលកលែងហ្នឹងក៏បានដែរតែយមខ្លះស្រែកមកទឹកជាប់គ្នាវត្តហ្នឹងយមឈឺអូយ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 ទ្រាំដាច់ចោលអើអញ្ចឹងបានថាពិបាកមុនស្លាប់តែដល់តែពេលស្លាប់ហើយលែងពិបាកហើយឯតាដាច់ខ្យល់ផឹងទៅស្រួលលោកអស់គ្នាលែងគិតអីលែងខ្វល់អីញ៉ាំតែទៅតាមយថាកម្មវិលវល់អីយ៉ាងណាឬក៏ទទួលជាតិកំណើតទៀតទៅតាមកម្មពីរបស់ខ្លួនដែលខ្លួនសន្សំសត្តេកម្មង វិភជ្ជតេយតិទាំងហៃណង បណៃតតាយៈតែក្រោយពេលស្លាប់ទៅសត្វទៅតាមអំណាចកម្មជាកុសលហើយកម្មជាអកុសលដែលយើងបានធ្វើអ្នកធ្វើល្អកាន់ទៅកាន់កលែងសុខកលែងប្រសើរហើយអ្នកនិយាយអាក្រក់ទៅកាន់កលែងទុកកលែងលំបាកវេទនាបាយភូមិជាដើមហើយចេះស្អីទៅដឹកគុណអាក្រក់ហើយស្អីទៅល្អបើនិយាយរឿងឬគុលរបស់អកុសលវាមាន3ប្រការលោភៈទោសៈមោហៈអកុសលឬគុលហើយដល់ពេលឬគុលរបស់កុសលអលោភៈអទោសៈអមោហៈអាហ្នឹងវាជាឬគុលរបស់កុសលកុសលប្រែថាអំពើល្អអកុសលហ្នឹងគឺប្រែថាអំពើអាក្រក់ហើយអញ្ចឹងយើងបែងចែកយើងញែកយើងប្រព្រឹត្តខ្លួនឯងទៅញោមវាបែងចែកវាហុចផលអីយ៉ាងណាតាមអំណាចសកម្មភាពដែលយើងបានធ្វើដែលយើងបានអនុវត្តនឹងឯងណាញោមអញ្ចឹងដូចលោកម្ដាយញោមឥឡូវគាត់បានស្លាប់ទៅហើយឃ្លាតឆ្ងាយទៅហើយហើយប្រហែលយប់ទៅហើយញោមទាំងបានយប់ហើយពីយប់ហើយពីយប់នេះយប់នេះហើយអញ្ចឹងចប់ទេសនាយើងបូជាមែនទេតើនឹងឲ្យបូជារូបកាយរបស់គាត់ហើយម្ដុំនេះនៅព្រៃច្រើនសុខទ្រព្យសឹងទៅរកផ្ទះមិនឃើញញ៉ាំជួយញោមស្រីកន្លែងកាច់ជ្រុំហ្នឹងគាត់ថានិគុណទៅមុខបន្តិចហើយបត់ឆ្វេងបត់ឆ្វេងហើយបត់ស្ដាំបត់ដាំហើយបត់ឆ្វេងអាស្មាតែចិត្តដល់ហើយអញ្ចឹងដាំហងពេកអញ្ចឹងដាំហងពេកផងធ្លាក់ស្រែឡើយ
ណែអត់អីចេះបើកកញ្ចក់ឡានទៅលឺសូរមីក្រូយកលឺសូរលោកតាឲ្យពោទៅក៏ថាដាល់ហើយបាទដាល់កន្លែងចំដែងធោះណែអញ្ចឹងខ្ញុំកណាមកក្រាន់ថាចូលរួមចំណែកធម្មកថាខ្លីៗប៉ុណ្ណឹងទេដោយសារយាយតាក៏គាត់ធ្លាប់បានស្ដាប់បានជ្រុបជ្រាបអីជ្រៅជ្រះហើយពធម៌ទេសនាតាមរយៈការសំដែងផ្ទាល់តាមរយៈវិទ្យុក្តីតាមរយៈ YouTube ដែលជា Social Media បច្ចុប្បន្នសប្ដាហ៍នេះដោយព្រះសង្ឃគុណចាស់ព្រះអង្គមានព្រះសង្ឃនៃការអញ្ចឹងចង់ស្ដាប់ធម៌ព្រះអង្គសែនសុភាវ័យតែឈ្មោះសែនសុភាទៅក៏ឃើញធម៌ព្រះអង្គហើយចង់ស្ដាប់យ៉ាងសុភាវ័យតែយ៉ាងសុភាទៅចង់ស្ដាប់ដឹកគុណណាវ័យដឹកគុណហ្នឹងទៅពន្យាមលោកណាចេញធម៌ដែលយើងចង់ស្ដាប់ហើយដោយសារអីដោយសារតែបច្ចុប្បន្ននេះគឺវាមានបច្ចេកវិទ្យាទំនើបប្រកម្មផ្នែកខាងទំនាក់ទំនងមានសពបែបយ៉ាងទាំងអស់ដែលយើងចង់ប្រើប្រាស់ស្ដាប់អាចប្រើបានប៉ុណ្ណោះនេះគឺចម្រើនពរបច្ចៈជូនយិនយោមអញ្ចឹងយាយតាយើងទាំងអស់ហើយបងយោមណាធ្លាប់បានស្ដាប់សំឡេងអាត្មាតាមវិទ្យុអីហើយមិនដាល់ឃើញប្រភពឃើញមុខគឺនឹងហើយខ្ញុំណាមុខអញ្ចឹងឯងប៉ុណ្ណាយ៉ាងសុភាពមុខអត់ដូចសែនសុភាទេអង្គសែនសុភាមុខដូចអ្នកតាចិនសុខភាពលោកល្អប៉ុណ្ណាសាច់ឈាមលោកធាត់កបិបមឹកទាំងអស់ណាធំសាច់ឈាមប្រសើរក្រៃលែងនេះសារតែព្រះអង្គបានបំពេញបណ្ឌបាតទៀតច្រើនយាយតាខ្លះក៏ថាដឹកគុណបែបម្ដាយធ្វើបន់ណែមើលហេបហេបរងាប់អីចេះថាអាត្មាណាយ៉ាងតាមពិតតែអត់ទេញោមសុខភាពល្អមាំមួនអាត្មាមិនចង់ធាត់ទេឃើញអ្នកធាត់ធាត់ហើយហើយដោយព្រះអង្គអញ្ចឹងលោកប្របួលគាត់ប្រណាំងគ្នាមកបំហាមាត់កខឥឡូវញោមអាត្មាអត់ទេនៅស្គមស្គមចេះមិនចាញ់កម្ដៅមិនងាយធាត់ទេញោមគឺក្រាន់បើជាងព្រះអង្គធាត់ហើយណាអញ្ចឹងប្រណាំងចុះហើយលើសូតែប្រញាប់តែណាជាមួយគ្នាផងគាត់ថាអាចចប់បានក៏ចប់មិនថាមិនចប់បានទេចេះតែទីម្អងឯងទីមិនដឹងហេវក៏ទីទៅមានស្អីយើងវាអត់មានបាយទឹកអីគេផងមកគេរៀបតុកមិនថឹកចាំហូបបាយហូបបបោហើយយើងលេងវាប្រគេនថាណាការបាវការបាវណាលោកឆាន់ដល់ទឹកនោមផ្អែមចិត្តងាប់ពុំអង្គហើយលោកហើយលោកបោះបោះថាទឹកនោមផ្អែមអង្គខ្លះលេងជាតិស្ករ500វត្តក៏នឹងងើបពីរោងបុណ្យអកុទឹសនឹងធ្វើអ្វីវាកិច្ចបំផុតជាមួយពីភេសជ្ជៈហ្នឹងបើមិនឆាន់ចេះឃ្លានហើយបើថាអឺឆាន់ទៅវាលើជាតិស្ករលើជាតិអីចឹងទៅតែកិច្ចវាបំផុតទេអានេះយើងណាវាជៀសបានជៀសទៅណានេះគឺប៉ណ្ដឹងចាស់ខ្ញុំកណាគាត់ទៅចូលរួមប៉ណ្ដឹងទេលើសលោកខ្វះខាតដោយប្រការណាសូមកណាលោកចាស់ព្រះអង្គមហាទេជួយបំពេញសេចក្តីនឹងប្រថែមឲ្យទៀនសូមអនុមោទនា